ពេជ្រសម្បត្តិអាចបំបែកកំណត់ត្រារបស់កីឡាករអ៊ីរ៉ង់មឺដេតខាហ្សាន់ដេបានដែរឬក៏យ៉ាងណាកីឡាករម្នាក់នេះល្អកណ្ដាប់ដៃហើយមកប្រកួតនៅទឹកដីនៃព្រះរាជាណាចក្រកម្ពុជាយើង3ប្រកួតមិនដែរចាញ់ទេចាំមើលថារាត្រីយប់ថ្ងៃទី5វេលាម៉ោង8យប់នៅឯសង្វៀន3យន់ស្ទឹងមានជ័យកម្មវិធីហនុមានគុណខ្មែរតើពេជ្រសម្បត្តិអាចបំបែកកំណត់ត្រានៅប្រវត្តិមិនដែលចាញ់នៅលើសង្វៀនគុណខ្មែររបស់កីឡាករអ៊ីរ៉ង់ម្នាក់នេះបានដែរឬក៏យ៉ាងណាបងប្អូនប្រិមិត្តមកតាមដានដឹងពីប្រវត្តិរបស់គេជាមួយនឹងខ្ញុំបាទពុញញ៉ាញគុណខ្មែរ Sport ទាំងអស់គ្នាផងដែរសម្រាប់វត្តមានកីឡាករអ៊ីរ៉ង់ដែលមានឈ្មោះថាមឺដេតខាហ្សាដេគឺជាកីឡាករម្នាក់ដែលល្បាញល្បីខ្លាំងដែរមានប្រវត្តិប្រកួតនៅឯសង្វៀន One Championship បាទហើយក៏ជាបេក្ខភាពមួយរូបដណ្ដើមខ្សែក្រវ៉ាត់វិលជុំនៅឯកម្មវិធីរបស់ OWS រាជាមដាំនើមដែលជាការប្រកួតបាទមានវត្តមាន Yuthen FA Group ប្រកួតផងដែរមឺដេតខាហ្សាដេគឺជាកីឡាករដែលល្អកណ្ដាប់ដៃរបស់អ៊ីរ៉ង់ម្ចាស់មេដាយមាសព្រឹត្តិការណ៍ជាច្រើននៅឯទឹកដីនៃប្រទេសអ៊ីរ៉ង់ហើយបច្ចុប្បន្ននេះកំពុងតែហ្វឹកហាត់និងប្រកួតនៅឯទឹកដីនៃប្រទេសថៃផងដែរគេខ្លាចជាម្ចាស់ពាននៅឯស្ថានកម្មវិធីដ៏ធំគឺ One Championship ទៀតផងដោយកាលនោះប្រកួតលក្ខណៈ Foreman Marathon គេខ្លាចជាម្ចាស់ពានអញ្ចឹងមានន័យថាកីឡាករម្នាក់នេះគឺកំពុងតែមានឈ្មោះល្បាញល្បីខ្លាំងមែនទែនមិនថានៅថៃនៅអ៊ីរ៉ង់ឬក៏នៅទឹកដីនៃប្រជាជាតិកម្ពុជាយើងទេដោយសារតែ3ប្រកួតរបស់គាត់នៅទឹកដីនៃប្រជាជាតិកម្ពុជាគឺមិនធ្វើឲ្យបងប្អូនខកបំណងនោះទេត្រូវបានបងប្អូនយើងជាច្រើនកត់ចំណាំឈ្មោះកីឡាករម្នាក់នេះទុកមកលើក្រោយតាឲ្យជួបអ្នកណាទៀតឥឡូវនេះគឺបានសម្រេចបំណងហើយក្របីព្រៃពេជ្រសម្បត្តិគឺជាអ្នកចូលខ្លួនមកសងសឹកឲ្យកីឡាករគុណខ្មែរយើងទាំង3បងប្អូនប្រិមិត្តកីឡាករទាំង3រូបដែលត្រូវកីឡាករអ៊ីរ៉ង់ម្នាក់នេះវាយឲ្យបបងការប្រកួតនោះគឺទី1បាទអ្នកលេងកាយពិឃាតវៀតប៊ុនឌឿនបាទវៀតប៊ុនឌឿនបងប្អូនបានស្គាល់ហើយជាកីឡាករដែលល្បាញល្បីខ្លាំងដែរត្រូវបានមើលដេតម្នាក់នេះវាយបាទឲ្យបបងការប្រកួតទី2អ្នកលេងរន្ទះជើងគង់ហៅបាទគង់ហៅក៏ត្រូវចាញ់ក្រោមកណ្ដាប់ដៃរបស់កីឡាករម្នាក់នេះដែរបងប្អូនប្រិមិត្តបាទនឹងទី3នោះបាទឡុងអាឆើតបាទឡុងអាឆើតដែលជាកូនសិស្សរបស់លោកគ្រូរីគីកំពុងតែឡើងជើងខ្លាំងក៏រងបរាជ័យក្រោមកណ្ដាប់ដៃរបស់កីឡាករអ៊ីរ៉ង់ម្នាក់នេះដែរចាំមើលថាក្របីព្រៃពេជ្រសម្បត្តិនៅរាត្រីយប់នេះបាទដែលជាគូអមគូអាចប្រចាំកម្មវិធីបាទដែលមានវត្តមានបឺតសង្ឃឹមដណ្ដើមខ្សែក្រវ៉ាត់ជាមួយនឹងពេជ្របុណ្យសិទ្ធិទៀតនោះតើពេជ្រសម្បត្តិអាចបំបែកកំណត់ត្រារបស់មឺសាដេតម្នាក់នេះបានដែរឬក៏យ៉ាងណាព្រោះកីឡាករអ៊ីរ៉ង់ម្នាក់នេះអ្វីដែលគួរឲ្យពិសេសនឹងខ្លាចរអារបស់គេនោះកັບកណ្ដាប់ដៃធ្ងន់ហើយលឿនដូចម៉ាស៊ីនដេជាប្រភេទកីឡាករដាវវាយបានន័យថាបុកទៅមុខរហូតដូចពេជ្រសម្បត្តិយ៉ាងដែរយ៉ាងលើកនេះអ្នកបុកប៉ះអ្នកបុកឲ្យបងប្អូនប្រិមិត្តបាទកុំភ្លេចចូលរួមគ្រប់គ្រងជាមួយនឹងពេជ្រសម្បត្តិថាតើគាត់នឹងធ្វើបានល្អដល់កម្រិតណាសម្រាប់ការប្រកួតនៅល្ងាចនេះគូពិសេសប្រចាំសប្តាហ៍ដែលបងប្អូនទន្ទឹងនឹងរង់ចាំពេលនេះដល់ថ្ងៃណាត់ជួបគ្នាហើយបាទគឺបើកសង្ឃឹមអ្នកលេងចិត្តសាស្ត្រចិត្តត្រជាក់នឹងត្រូវប្រកួតដណ្ដើមខ្សែក្រវ៉ាត់ទម្ងន់57គីឡូក្រាមជាមួយនឹងអ្នកប្រដាល់ដែលមានរហស្សនាមថាដំរីយោដៃពេជ្របុណ្យសិទ្ធអ្នកទាំងពីរនេះគ្រាន់តែការគូផ្គងឲ្យជួបគ្នានឹងអស់រយៈពេលជាង2ឆ្នាំមកហើយឥឡូវនេះសង្វៀនហនុមានគុណខ្មែរសម្រាប់បំណងแฟนๆឲ្យអ្នកទាំងពីរនេះបានជួបគ្នាហើយក៏ជាការប្រកួតដណ្ដើមទឹកប្រាក់ជាច្រើននិងខ្សែក្រវ៉ាត់
មួយខ្សែទៀតផងចាំមើលថានៅរាត្រីយប់ថ្ងៃទី5នេះតើអ្នកណាគឺជាជើងខ្លាំងពិតប្រាកដនៅក្នុងប្រភេទទម្ងន់57គីឡូក្រាមដោយសារតែអ្នកទាំងពីរនេះសុទ្ធសឹងតែជាកីឡាករល្អលំដាប់ហើយនៅទឹកដីនៃព្រះរាជាណាចក្រកម្ពុជាយើងជាពិសេសក្នុងប្រភេទទម្ងន់របស់ខ្លួន57គីឡូក្រាមនេះតែម្ដងសម្រាប់វត្តមានពេជ្រសម្បត្តិនេះគឺជាការប្រកួតសប្តាហ៍ទី2របស់ខ្លួនមុននឹងឡើងទៅជួបរិនដេវីតនៅសប្តាហ៍ទី3កាលពីថ្ងៃទី31ពេជ្រសម្បត្តិបាទចុងខែមិនធ្វើឲ្យបងប្អូនខកបំណងប្រើពេលត្រឹមតែមួយទឹកផ្ដួលកីឡាករបាទស្លាតានជីកមឹងនុនដែលជាសិស្សប្អូនរបស់រតថាងជីកមឹងនុនឲ្យបបងការប្រកួតត្រឹមទឹកទី1នៅឡើយថ្ងៃទី5នេះគឺជាពេលវេលាមួយដែលពេជ្រសម្បត្តិត្រូវសាកល្បងក្បាច់គុណសាជាថ្មីជាមួយនឹងអ្នកប្រដាល់អ៊ីរ៉ង់ដែលប្រកួតមិនដែរចាញ់នៅទឹកដីនៃព្រះរាជាណាចក្រកម្ពុជាយើងមឺដេកខាន់សាដេហើយក៏ជាការបោះជំហានទៅរកការដណ្ដើមខ្សែក្រវ៉ាត់មាស Super Gold Extreme គុនខ្មែរ Cambodia ជាមួយនឹងបាទអ្នកប្រដាល់ល្អគ្រប់ស្និតរិនដេវីតអញ្ចឹងបងប្អូនប្រិមិត្តពេជ្រសម្បត្តិ3សប្ដាហ៍ជួបគ្នានេះគឺលេងតែកងតូចតែម្ដងបងប្អូនណាសរុបមកវិញគឺលេងកងតូចរហូតបាទថ្ងៃទី31ខែ8ពេជ្រសម្បត្តិជួបជាមួយនឹងកីឡាករថៃគឺលេងកងចេញម្រាមដែរឥឡូវយប់នេះពេជ្រសម្បត្តិនៅតែលេងកងចេញម្រាមទៀតចាំមើលថាតើអ្នកណាមុខតាន់ជាងអ្នកណាអ្នកណាបុកជាងអ្នកណាបងប្អូនប្រិមិត្តព្រោះអ្នកទាំងពីរនេះជាប្រភេទកីឡាករដែលបុកដូចគ្នាហើយសម្រាប់ថ្ងៃទី14ពេជ្រសម្បត្តិជួបជាមួយនឹងរិនដេវីតមិនមែនប្រកួត3ទឹកដូចយប់នេះទីបាទគឺការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ Super Gold បាទ Extreme Cambodia កូនខ្មែរប្រកួតលក្ខណៈកងចេញម្រាមដែរតែ5ទឹកអញ្ចឹងនៅក្នុងប្រវត្តិសាស្ត្រហើយដែលកងចេញម្រាម5ទឹកនៅក្នុងនោះបាទមានអ្នកវិភាគជាច្រើនអ្នកខ្លះស្រឡាញ់ពេជ្រសម្បត្តិអ្នកខ្លះស្រឡាញ់រិនដេវីតអញ្ចឹងបងប្អូនប្រិមិត្តកុំភ្លេចនៅរាត្រីយប់នេះជាបាទរាត្រីដូចកក្រឹកមួយសម្រាប់ការប្រកួតដណ្ដើមខ្សែក្រវ៉ាត់បាទរបស់ពេជ្របន្សិតនិងបើសង្ឃឹមហើយនៅសប្តាហ៍ក្រោយក៏ជាថ្ងៃពិសេសដែលរិនដេវីតនិងពេជ្រសម្បត្តិរកអ្នកខ្លាំងទម្ងន់60គីឡូក្រាមផងដែរបាទអរគុណច្រើនជម្រាបលា